ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំម្យ៉ាងដែលយើងយកដំឡូងពណ៌លឿងនិងស្វាយមកធ្វើបងប្អូនខ្មែរយើងមួយចំនួនគាត់ហៅនំនេះថាជានំពងអណ្ដើកនំនេះសម្បកផុនវាគឺមិនរឹងទេហើយសាច់ផុនវាស្វិតល្អចំណែកឯរសជាតិវិញគឺផ្អែមល្មមចានេះគឺជានំដំឡូងដែលយើងចម្អិនវារួចរាល់ហើយក៏ប៉ុន្តែយើងមិនអាចទុកវាបានយូរទេសម្បករបស់វានឹងឡើងស្វិតដូចនៅក្នុងរូបអញ្ចឹងក៏ប៉ុន្តែរសជាតិផុនវាគឺឆ្ងាញ់ធម្មតាចំណែកឯដំឡូងនេះវិញគឺជាដំឡូងតែមួយទេក៏ប៉ុន្តែវាមានសម្បកផុនវាគឺនៅល្អទោះបីជាយើងទុកយូរក៏ដោយហើយរសជាតិវាគឺឆ្ងាញ់ដូចដំឡូងមុននឹងអញ្ចឹងដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីហេតុផលថាហេតុអ្វីបានជាវាមានរសជាតិដូចគ្នាក៏ប៉ុន្តែរូបរាងខុសគ្នាមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះដើម្បីឲ្យបងប្អូនយើងបានឃើញផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងទៀតជាដំបូងគឺយើងត្រូវយកដំឡូងទាំងពីរនេះទៅលាងទឹកចេញឲ្យស្អាតចិតសម្បកវាចេញរួចហើយកាត់ជាដុំតូចបន្ទាប់មកទៀតគឺយើងត្រូវយកវាទៅដាក់ចំហុយដំឡូងរបស់យើងចង់កាត់ជាដុំតូចក៏បានធំក៏បានប្រសិនបើយើងកាត់តូចរយៈពេលនៃការចំហុយគឺវាខ្លីជាងដែលយើងកាត់ធំចាឥឡូវនេះដំឡូងផុនយើងបានចំហុយរួចរាល់ហើយចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាដំឡូងចំហុយហើយនឹង500ក្រាមខ្ទិះដូង90មីលីលីត្រម្សៅ all purpose flour នឹងចំនួន50ក្រាមម្សៅ tapioca starch ចំនួន200ក្រាមស្ករស140ក្រាមនិងអំបិលបន្តិចចំពោះដំឡូងពណ៌លឿងវិញគឺយើងត្រូវប្រើគ្រឿងផ្សំដែលមានបរិមាណដូចគ្នាឥឡូវយើងមកចាប់ផ្ដើមធ្វើនំជាដំបូងគឺយើងត្រូវចាក់ម្សៅ tapioca starch ចំនួន200ក្រាមនឹងចូលទៅក្នុងចានធំនឹងទៅបន្ទាប់មកទៀតគឺយើងចាក់ម្សៅ all purpose flour នេះចំនួន50ក្រាមចូលចាឥឡូវនេះគឺដល់កន្លែងដែលធ្វើឲ្យនំទាំងពីរហ្នឹងមានសម្បកខុសគ្នាគឺមកពីម្សៅទី2នេះឯងអញ្ចឹងប្រសិនបើបងប្អូនចង់បានសម្បកដែលទន់ខ្លាំងបងប្អូនអាចប្រើម្សៅ all purpose flour ហ្នឹងទៅក៏ប៉ុន្តែប្រសិនបើបងប្អូនចង់បានសម្បកដែលមានរាងស្អាតវាមិនស្វិតទុកយូរបានអញ្ចឹងយើងគួរតែប្រើម្សៅអង្ករជំនួសវិញចំណែកឯបរិមាណគឺដូចគ្នាទាំងអស់ចាក់ម្សៅទាំងពីរចូលគ្នារួចហើយគឺយើងចាក់ស្ករសចូលទៅអំបិលបន្តិចរួចហើយគឺយើងត្រូវកូរគ្រឿងផ្សំទាំងអស់នឹងឲ្យវាចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមច្របាច់ដំឡូងចំហុយរបស់យើងនឹងឲ្យវាឡើងម៉ដ្ឋចាឥឡូវនេះដំឡូងផុនយើងបានម៉ដ្ឋល្អហើយអញ្ចឹងគឺយើងអាចចាក់គ្រឿងផ្សំដែលយើងបានលាយចូលគ្នាអំបាញ់មិញហ្នឹងចូលទៅបន្ទាប់មកទៀតគឺយើងចាក់ខ្ទិះដូងចំនួន90មីលីលីត្រចូលទៅក្នុងឆ្នាំងនោះដែររួចហើយគឺយើងត្រូវច្របល់វាឲ្យវាចូលគ្នាបានសព្វល្អចាអញ្ចឹងគឺយើងត្រូវច្របាច់វាហើយនឹងលុញវារហូតដល់វាคล้ายទៅជាដុំស្អិតបែបនេះចំណែកឯដំឡូងពណ៌ស្វាយវិញគឺយើងធ្វើដូចគ្នាទាំងអស់ចាឥឡូវនេះគឺដំឡូងផុនយើងបានផ្សំគ្រឿងរួចរាល់អស់ហើយក្នុងករណីដែលបងប្អូនទាំងអស់គ្នាមិនទាន់មានពេលក្នុងការចម្អិនវាទេគឺអាចខ្ចប់វាទុកបែបនេះសិនបាន
តើអញ្ចឹងឥឡូវនេះគឺយើងនាំគ្នាមកចំអិនវាទាំងអស់គ្នាជាដំបូងគឺយើងត្រូវបេះដំឡូងនោះបន្តិចហើយយកវាមកមូលនំនោះគឺយើងអាចមូលវាជាតូចក៏បានជាធំក៏បានក៏ប៉ុន្តែប្រសិនបើយើងផ្ដោតទៅលើថានំនោះមានឈ្មោះថាជានំពងអណ្ដើកអញ្ចឹងគឺយើងត្រូវមូលវាឲ្យចេញជារាងតូចចាឥឡូវនេះនំផនយើងបានមូលរួចរាល់ហើយអញ្ចឹងយើងចាប់ផ្ដើមមកចៀនទាំងអស់គ្នាអញ្ចឹងយើងត្រូវកម្ដៅប្រេងឆាផនយើងនឹងឲ្យវាឡើងក្ដៅល្អសិនចាចំពោះនំវិញដើម្បីឲ្យវាមានរាងមូលបានល្អអញ្ចឹងមុននឹងយើងដាក់ចូលទៅក្នុងប្រេងឆាយើងគួរតែយកវាមកមូលម្ដងទៀតចាឥឡូវនេះនំដំឡូងផនយើងបានចំអិនរួចរាល់ហើយយើងនាំគ្នាមកមើលសាច់ខាងក្នុងវិញសាច់ខាងក្នុងគឺវាស្វិតបែបនេះឯងហើយចំណែកឯសម្បកខាងក្រៅវិញគឺទន់ល្មមចាអញ្ចឹងសរុបឲ្យខ្លីមកប្រសិនបើបងប្អូនចង់បានសម្បកទន់ខ្លាំងបងប្អូនត្រូវប្រើម្សៅ Tapioca Star លាយជាមួយនឹង All Purpose Flour ក៏ប៉ុន្តែប្រសិនបើបងប្អូនចង់បានសម្បករាងរឹងបន្តិចហើយអាចទុកបានយូរវានៅតែរក្សារូបរាងមូលដដែលបងប្អូនត្រូវប្រើម្សៅ Tapioca Star លាយជាមួយនឹងម្សៅអង្ករវិញសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមនេះបានអរគុណច្រើនជម្រាបលា